បាទសួស្តីបងហ្នឹងហើយជាវីដេអូណែនាំពីការធ្វើ reset maintenance លើសំបុក DPS ហើយសំបុកឃ្មុំអញ្ចឹងសម្រាប់ ដែលគូព្រៃគឺយើងអាច reset ខ្លួនឯងបានហើយមុន reset គឺយើងបញ្ឆេះម៉ាស៊ីនឲ្យក្តៅសិនឆេះម៉ាស៊ីន10ទៅ20នាទីមុនសិនណាបើសិនឡានម៉ាស៊ីនយើងត្រជាក់ប៉ុន្តែបើម៉ាស៊ីនឡានយើងរត់បានឆ្ងាយហើយបានរត់ហើយយើងឡើងកម្ដៅទឹកឡើងកម្ដៅម៉ាស៊ីនហើយយើងបញ្ជាចុចតែម្ដងទៅបាទអញ្ចឹងការចុចរបស់វាគឺចូលនៅក្នុងនេះអាត្រេ4នឹងមកហើយយើងចុចរកពាក្យថា car setting បន្ទាប់មកយើងរកពាក្យថា try នេះ try ខាងក្រោមគេអញ្ចឹងយើងមកពាក្យនេះគឺនៅ DPS ខាងស្ដាំគេផុតមកហើយយើងចុចវាទៅឃើញឲ្យលុតទៅ start ហើយចុច start មកបាទហើយនឹង start បន្តបាទអញ្ចឹងវាអូខេឲ្យយើងអូខេទៀតបាទតបមកវាឲ្យយើងធីកទាំងអស់បើណាអត់ធីកយើងត្រូវទៅមើលវាឡើងវិញទាំងកម្ដៅទឹកទាំងម៉ាស៊ីនទាំងប្រេងអីឈ្នាន់ក្រាឈ្នាន់អីគឺត្រូវមើលទាំងអស់បាទអញ្ចឹងបើសិនចាអូខេធីកអូខេអស់ហើយយើង confirm វាមកវាតរការវានឹងចេញជាភាគរយចេះហើយអញ្ចឹងវានឹងរោម៉ាស៊ីនយើងរហូតដល់ពី2500 RPM តែហ្នឹងគឺវានឹងត្រឹងតែមួយកន្លែងឲ្យខ្លួនឯងហើយអានេះខ្ញុំមិនជន់ក្រាគឺវាថាវាអូតូខ្លួនឯងបាទអញ្ចឹងនឹងភាគរយវាឡើងដល់ 100% វានឹងឈប់ខ្លួនវាលេងរੂដោយខ្លួនឯងខ្លួនឯងហើយបងធ្វើតែប៉ុណ្្នឹងទៅគឺយើងអាចដំណើរការហើយនេះអញ្ចឹងវាឡើងភាគរយដូចគ្នាអញ្ចឹងវារੂឡើងដល់ 100% វានឹងឈប់ដំណើរការហើយបាទហើយនឹងមានថាការ reset របស់យើងបានជោគជ័យចឹងមានថាបាន 100% ហើយ RPM នឹងចាប់ដើមចុះវិញខ្លួនឯងម្ដងតិចហើយវានឹងរាប់ថយក្រោយខ្លួនឯងបាទ30វិនាទីក្រោយវានឹងប្រកក្តីឡើងវិញទាំងអស់